សួស្តីប្រិមិត្តជាទីមេត្រីខណៈពេលនេះអនស៊ីឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានជាតិដែលព័ត៌មានមួយនេះលើកឡើងអំពីលោកអភិបាលខេត្តបន្ទាយមានជ័យបានជូនដំណឹងថាថៃមិនបានបើកទម្លាក់ទឹកមកទេទឹកឡើងនៅតាមព្រំដែនដោយសារចំនួនទឹកភ្លៀងខេត្តបន្ទាយមានជ័យថ្លែងចេញពីកន្លែងជួយសង្គ្រោះប្រជាពលរដ្ឋ ដោយសារចំនួនទឹកលិចនៅថ្ងៃទី12ខែតុលាឆ្នាំ2020អភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានថាទឹកឡើងតាមព្រំដែនកម្ពុជាថៃកើតឡើងដោយសារតែចំនួនទឹកភ្លៀងមិនមែនមកពីថៃបើកទឹកទម្លាក់មកនោះទេការបញ្ជាក់របស់លោកអ៊ុំរាត្រីដែលជាអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានធ្វើឡើងបន្ទាប់ពីស្ថានភាពទឹកចំនួននៅតាមមាត់អូខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃ កំពុងកើនឡើងបន្តបន្តគួរឲ្យព្រួយបារម្ភដោយមានមតិខ្លះថាគឺជាចំនួនទឹកដែលកើនឡើងដោយសារថៃបើកទម្លាក់មកលោកអភិបាលខេត្តបន្ទាយមានជ័យបញ្ជាក់ថារហូតមកដល់ពេលនេះថៃមិនទាន់មានការបើកទម្លាក់ទឹកមកទេហើយទឹកដែលកើនឡើងតាមអូខ្សែបន្ទាត់ព្រំដែននោះមកពីចំនួនទឹកភ្លៀងដូច្នេះសូមប្រជាពលរដ្ឋទាំងអស់ជាពិសេសប្រជាពលរដ្ឋរស់នៅក្នុងខេត្តបន្ទាយមានជ័យក៏មានការព្រួយបារម្ភ ពេលនេះមានករណីកើតឡើងនោះខាងរដ្ឋបាលខេត្តនឹងជួនដំណឹងភ្លៀមទៅកាន់ប្រជាពលរដ្ឋសូមបញ្ជាក់ថានាយកម៉ោង8:30នាទីថ្ងៃទី16ខែតុលាកន្លងទៅនេះមានស្ថានភាពទឹកចំនួននៅតាមអូខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃកំពុងតែហក់ឡើងយ៉ាងខ្មួលខ្មាញនិងឡើងបណ្ដើបណ្ដើគួរឲ្យព្រួយបារម្ភលោកគៀហុលអភិបាលនៃអភិបាលក្រុងប៉ោយប៉ែតបានចេញប្រតិបត្តិការដឹកនាំមន្ត្រីអាជ្ញា ក្រុងប៉ោយប៉ែតចុះផលិតទឹកចំនួនដែលកំពុងតែហក់ឡើងខ្លាំងលេចចូលផ្ទះរបស់ប្រជាពលរដ្ឋនៅតាមតំបន់ព្រំដែននេះនៅក្នុងនោះផងដែរលោកគីតហុលនិងកម្លាំងសមរកិច្ចបានត្រៀមជាស្រេចនៅក្នុងការរំដោះប្រជាពលរដ្ឋចេញពីលំនៅឋានមរតីទួលមានសវត្ថិភាពក្នុងខណៈដែលទឹកចំនួនលេចខ្លាំងលោកអភិបាលក្រុងបានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋដែលរស់នៅតាមមាត់អូព្រំដែនសូមឲ្យមានការប្រុងប្រយ័ត្នពីបញ្ហាទឹកចំនួននិងសត្វម
ដែលប្រជាពលរដ្ឋអស់នៅដោយសារទឹកជំនន់ទឹកភ្លៀងនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញនៅយប់ថ្ងៃទី15ខែតុលាឆ្នាំ2021កន្លងទៅសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថាប្រទេសថៃបានជួនដំណឹងមកកម្ពុជាពីការដែលខ្លួនអាចបើកទឹកទម្លាក់មកកម្ពុជាប៉ុន្តែមិនមានការកំណត់កាលបរិច្ឆេទច្បាស់លាស់ទេសម្តេចបានបន្តថាបើថៃបើកទឹកទម្លាក់មកកម្ពុជាមែនហេតុបន្តីមិនចេះន
ជាមួយNC Channel ព្រមមានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រមិត្តសាជាថ្មីខណៈពេលនេះអរគុណសូមជម្រាបលា